នេះបងប្អូនស្គាល់ផ្កានេះអត់ផ្កាស្ពឺបងប្អូននេះដើមទូចនិយាយពេតែឥឡូវគេចេញផ្កាយផ្កាច្រើនហើយផ្កាស្ពឺផ្កាស្អាតណាស់និយាយទៅខ្ញុំអត់ដែលបានស្គាល់ទេទើបតែស្គាល់ដាំខ្លួនឯងហ្នឹងទៅចេញផ្កាមកទៅដឹងថាអូផ្កាស្ពឺស្អាតម្លេះនេះជាដើមស្ពឺនេះជាផ្កាស្ពឺហើយផ្កាបានច្រើននេះនេះស្អាតអាអត់ដែលដឹងសោះថាផ្កាស្ពឺស្អាតយ៉ាងហ្នឹងណានេះផ្កានេះស្អាតហើយបើមែកនេះផ្កាហើយមានក្តឹបទេនេះនេះទូចញៀបនេះនេះខៀវខៀវទូចនេះក្តឹបគេក្តឹបនេះងាកមកមែកខាងនេះវិញក៏ផ្កាច្រើនណាស់នេះផ្កាច្រើនមែនតើបងប្អូនណាមើលខាងក្រោមឡើងក្តាំងប៉ុន្តែមេឃលឹមលឹមដល់ចង់រយខ្លះរយអស់ខ្លះហើយផ្កាស្ពឺនេះតាមដែលខ្ញុំធ្លាប់ដូចចាស់ចាស់និយាយផ្កាស្ពឺហ្នឹងអាចយកទៅធ្វើជាថ្នាំក្អកបានទៀតណាប៉ុន្តែខ្ញុំអត់ដឹងថារបៀបហូបមកគេគ្រាន់តែឮចាស់ចាស់គាត់និយាយ។